រដ្ឋមន្ត្រីតាមក្រសួងនានាក៏ត្រូវគិតអំពីបុគ្គលិករបស់ក្រសួង បណ្ដាក្រុមហ៊ុននានាត្រូវគិតអំពីកម្មករបុគ្គលិកនៅក្នុងក្រសួងរបស់ខ្លួន ទៅចាស់ដូសទីប្រមាណហើយ ឥឡូវគេដើរដល់ដូសទីប្រមាណ ជំរុញលើកទឹកចិត្តឲ្យទៅចាស់ ឬក៏សុំស្នើសុំគ្រូពេទ្យមកចាក់នៅក្នុងក្រសួងរបស់ខ្លួនតែបរោ គ្មានអ្វីខ្លាំងជាងវ៉ាក់សាំង ល្អជាងវ៉ាក់សាំងទេ។ ខ្លួនខ្ញុំផ្ទាល់ហើយ មិនគួរថាខ្ញុំមិនឆ្លងទេ ដោយសារអ្នកមិនមែនគ្រាន់តែអ្នកលើកមហូបណា អានេះធ្វើទៅសៃឲ្យធ្វើអី ខ្ញុំទៅវាយកូនគោលអីទៅ ត្រឡប់មកវិញវាវាយធ្វើទៅសៃធ្វើអីឲ្យវា អ្នកឆ្លងកូវីដ យើងក៏អត់ឆ្លង អត់ អង្គទីករបស់យើងវាខ្លាំង។